ពីសូប្រិមត្តទស្សនិកជនលើបណ្ដាញសង្គម YouTube ដោយក្រៃរីពី Channel របស់យើងខ្ញុំផងដែរទស្សនាជាមួយនឹងតារាស្រីមួយដួងដែរប្រិមត្តបានឃើញជាញឹកញាប់នៅលើបណ្ដាញសង្គមបាក់ព័ត៌មានក៏ដូចជាការសម្ដែងរបស់តារាស្រីកញ្ញាគីមរីអញ្ចឹងយើងទៅទស្សនាជាមួយនឹងបារូបភាពមហាដើម្បីឲ្យធ្វើឲ្យសុភាពនិងរាងស្អាតបាទទស្សនាទាំងអស់គ្នាហើយតាមធម្មតាមិនថាត្រាស្ដាយក្នុងស្រុកឬក្រៅស្រុកនោះទេពួកគេម្នាក់ម្នាក់រមែងតែតែងចំណាយពេលវេលាផ្ទាល់ខ្លួនបន្ទាប់ពីធ្វើការងារយ៉ាងនឿយហត់ហើយក៏បន្តទៅធ្វើការហាត់ប្រាណដើម្បីទទួលបានសុខភាពល្អព្រមទាំងការថែរក្សាសម្រស់របស់ខ្លួនជារឿយៗផងដែរជាស្រីដូចជាត្រាស្ដាយស្រីគីមរីដែលកំពុងតែមានប្រជាប្រិយភាពខ្ពស់នាងក៏ជាត្រាស្ដាយស្រីដែលរមែងតែតែចំណាយពេលវេលានាពេលទំនេររបស់ខ្លួនទៅធ្វើការហាត់ប្រាណបាទជាងទៅគាត់ទៅធ្វើការហាត់ប្រាណទៀតទំនេរបស់ខ្លួនបាទជាប្រចាំមិនថាជាមួយនឹងមិត្តភ័ក្តិឬម្នាក់ឯងនោះទេបាទជាងគាត់សុខចិត្តដើម្បីសុខភាពគឺទៅហាត់ប្រាណទោះបីជាទៅម្នាក់ឯងក៏ទៅដែរតែយ៉ាងណាមិញក្រៅពីនោះទៅទៀតនាងក៏មិនមែនតែមានការហាត់ប្រាណមួយមុខនោះទេក្នុងការថែរក្សាសម្រស់របស់ខ្លួនព្រោះថានាងមានរបបអាហារពិសេសជាមួយនឹងបន្លែផ្លែឈើមុខម្ហូបមួយចំនួនជាប្រចាំថ្ងៃផងដែរជាលទ្ធផលទាំងអស់នេះដែលធ្វើឲ្យសម្រស់ព្រមទាំងរូបរាងកាយរបស់នាងមានសុខភាពល្អនិងស្រស់ស្អាតជានិច្ចទោះបីជានាងមានការមមាញឹកខ្លាំងយ៉ាងណាក៏ដោយដូច្នេះប្រិមិត្តទៅទស្សនាជាមួយនឹងការប្រមូលផ្ដុំនៅរបបអាហាររបស់កញ្ញាគីមរីជាប្រចាំថ្ងៃតោះទៅទស្សនាទាំងអស់គ្នាThank you.
ប្រិមិត្តដែលជាអ្នកគ្រប់គ្រងកញ្ញាគីមរីគឺពិតជាបានឃើញនៅបាទឱកាសតមហាជាមួយនឹងមុខមហោបអាហារដែរកញ្ញាគីមរីមិនមែនតែឱកាសហាត់ប្រាណមុខទេគឺការតមហាបែបលក្ខណៈគឺញ៉ាំតែបន្លែជាមួយនឹងផ្លែឈើប៉ុណ្ណោះដែលនេះគឺជាការថែរក្សារាងដ៏ស្អាតសម្រាប់បាទសុភមនារីទាំងអស់គ្នាគូតែយកតម្រាប់តាមជាមួយនឹងកញ្ញាគីមរីផងដែរបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ចំណុចណាមួយសូមមេត្តាកន្តីអភ័យទោសផងដែរសូមអរគុណសូមជម្រាប